雨水冷洗情不會淡，猛風再吹而不散。愁雲和月之間也不孤單，你足已傾城的兩眼，教花與草還璀璨。然而眉目彷彿飄散，有一絲慨嘆。流水透支將我倆，沿路滿布風霜也雪亮，天空灰暗，愛得到了景仰。世間什麼愛叫純潔？你今年花陣似紅蝴蝶，飽經挫折，傷口淌血都不知會磨滅。世間什麼愛叫純潔？處在絕望仍力竭，留守最尾一起，哪怕力竭。តែហ៊ានឲ្យប្រាក់រំលោះអាអ៊ូនឹងអស់ជីវិតហេតុអីប្រាប់មកថាហេតុអីពីចឹងអញចេះស្ថានភាពដែលអាអ៊ូកាត់រឿងប្រាប់ខ្ញុំមិញនេះប្រាប់គ្រប់គ្នាម្ដងទៀតទៅថ្ងៃនោះខ្ញុំនឹងគ្នាបានយកអង្គទៅទៀមក្រៅពីនេះគឺចង់ទៅទទួលអាអ៊ូចេញពីរៀនស្មានមកដល់ថាដើរដល់ផ្លូវវិថងមួយក៏បានឃើញម្ដាយកូនពីរនាក់នោះការពិតពួកគេគឺជាជនបោកប្រាស់ធ្លាប់បោកប្រាស់ប្រាក់ខ្ញុំដូច្នេះខ្ញុំក៏ដេញតាមពួកគេឲ្យសងប្រាក់វិញកាន់តែដេញគឺកាន់តែរត់រហូតដល់បាត់សមោលចំណែកខ្ញុំដើរដល់ផ្លូវវិថងមួយក៏ត្រូវជាវីមួយដំបងរហូតដល់សន្លប់នៅពេលនោះខ្ញុំបានឃើញមនុស្សម្នាក់នាំអាអ៊ូដើរមកទាំងសពិចសពិលហើយនិយាយថាអ្នកប្រុសទី3អ្នកប្រុសទី2សន្លប់នៅទីនោះក្រោយមកទៀតក៏មានម្នាក់ទៀតជោគបាយជុំមកជ្រក់អាអ៊ូហើយក៏ដាក់ខ្ញុំមួយដំបងទៀតទើបខ្ញុំសន្លប់ឈឹងតែម្ដងមិនបាច់សួរទេច្បាស់ជាជនបោកប្រាស់ពីរអ្នកនោះចាប់អាអ៊ូទៅមកពីឯងនឹងណាទៅបង្ករឿងនឹងមនុស្សផ្ដេសផ្ដាសគឺឯងធ្វើបងប្រុសយើងស្រីច្បាស់សិនទៅអញ្ចឹងឯងដឹងថាជនបោកប្រាស់ពីរអ្នកនោះនៅឯណាទេបើដឹងឆាប់ឲ្យមន្ត្រីទៅចាប់ពួកគេទៅអញ្ចឹងពួកយើងនឹងអាចជួយអាអ៊ូមកវិញនៅឯណាទៅប្រាប់មកពីចឹងលឿនឡើងខ្ញុំមិនដឹងពិតមែនគ្រប់គ្នាគិតខុសហើយតាមខ្ញុំមើលមិនពាក់ព័ន្ធនឹងម្ដាយកូនពីរអ្នកនោះទេពីចឹងគ្រាន់តែជួបពួកគេដែលចៃដន្យគួរតែមិនមែនពួកគេរៀបតែឡើយចុះអ្នកណាគេធ្វើទៅខ្ញុំជឿថាច្បាស់ជាអ្នកចិត្តដិតធ្វើមិនគ្រប់គ្នាក៏លើពីចឹងថាដែរថាម្នាក់នោះប្រាប់អាអ៊ូថាអ្នកប្រុសទី3អ្នកប្រុសទី2ស្លាប់នៅត្រង់នោះបញ្ជាក់ថាអាអ៊ូស្គាល់នឹងពួកគេអ្នកចាប់ចម្រិតទាំងនោះគឺជាអ្នកស្គាល់បើសិនជាអ្នកស្គាល់ធ្វើមែនពួកយើងងាយនឹងស៊ើបដឹងទេមែនណាទៅគ្រោះថ្នាក់ឲ្យតែបានប្រាក់ពួកនោះនឹងចាត់ការចោលភ្លាមអញ្ចឹងធ្វើយ៉ាងម៉េចចិត្តដល់ពេលហើយឲ្យប្រាក់រំលោះឬក៏អត់ហាមិនយល់ទេច្បាស់ជាមិនគួរឲ្យប្រាក់ហើយលោកម្ចាស់បងប្រុសអូនស្រីទៅចាស់ចិត្តសិនទៅណែពួកឯងចង់ឲ្យប្រាក់រំលោះសំណាងឲ្យតែជើងមកតាន់ពេលនោះបងប្រុសស៊ើបដឹងថាណាធ្វើឲ្យនៅស៊ើបដឹងហើយមិនមែនអ្នកនៅអ៊ូស៊ីពួកជើងធ្វើទេគឺជាអ្នកក្រៅដែលមកអ៊ូស៊ីធ្វើការដូរបាយអ្នកក្រៅអញ្ចឹងពិបាករកដែរទេបងហ៊ានធានាថា3ថ្ងៃអូនស្រីបងនឹងរកពួកគេឲ្យឃើញក្នុងពេល3ថ្ងៃហើយពួកឯងក៏មិនប្រាទៅពួកគេឲ្យសោះក្មួយប្រុសរបស់ជើងត្រូវគេចាប់ចម្រិតត្រូវឲ្យប្រាក់រំលោះទៅពួកគេយ៉ាងចឹងអញ្ចឹងថ្ងៃក្រោយជើងមិនអាចឈរជើងនៅអូស៊ីបានឡើយត្រូវឆែកឈិតទៅអូស៊ីក៏ត្រូវរកពួកគេឲ្យឃើញដែរអូនស្រីទុកចិត្តចុះអញ្ចឹងមិនបាច់ឲ្យប្រាក់រំលោះហ៎ទុកចិត្តចុះលោកម្ចាស់អញ្ជើញលោកម្ចាស់មកវិញល្អហើយស៊ីហ្វាងមិនក៏ឯងនៅទីនេះចូលផ្ទះការរឿងអីមែនហើយអ្នកប្រុសទី3ត្រូវគេចាប់ចម្រិតហើយមិនក៏អញ្ចឹងលោកម្ចាស់កុំបារម្ភពេកអីរឿងនេះអ្នកស្រីធំបានដោះស្រាយហើយតើកែលៀងជួយរៀបចំតួខ្ញុំមួយខ្ញុំប្រញាប់ទៅអ៊ូស៊ីវិញគ្មានបញ្ហាលោកម្ចាស់ចាំបន្តិចលោកម្ចាស់លោកម្ចាស់ជាងលោកម្ចាស់ជាងលោកម្ចាស់ចាំបន្តិចលោកម្ចាស់ចាំបន្តិចលោកម្ចាស់ចាំបន្តិចលោកម្ចាស់សំដាងឲ្យតាមលោកទាត់រឿងអូនមានអីថ្មីមែនទេមានសម្បត្តិអ្នកស្រីទី4គាត់ឲ្យខ្ញុំបកគលជូនលោកអាជឿនិយាយត្រូវចង់ជួយអូនមិនអាច
ឲ្យប្រាក់រំលោះឡើយគិតទៅខ្ញុំមិនគួរទៅអ៊ូស៊ីវិញដែរ លោកម្ចាស់លោកមកទៅអ៊ូស៊ីវិញចាត់ចែងរឿងយ៉ាងម៉េចនឹងកើតទៅ រឿងជួយអូត្រូវជួយឲ្យដល់ទីបំផុតខ្ញុំមិនទៅអ៊ូស៊ីវិញគឺចង់ប្រាប់ពួកចៅជំរិតទៅនោះថាជាងជាខ្ញុំនឹងដោះហើយ ឆាជីវ អ្នកស្រីទី4មីកាយ ខ្ញុំមានការនិយាយនឹងលោក អ្នកស្រីទី4មិនក៏ជិះល្អប៉ាវខ្ញុំហូបម្ហូបឆ្ងាញ់ចឹង ឆាជីវខ្ញុំគិតថាលោកគួរតែលើហើយថាអ្នកប្រតិបីត្រូវគេចាប់ចម្រិតខ្ញុំសង្ស័យថាអ្នកចិត្តដិតធ្វើដូច្នេះពេលទៅឃ្លាំងអង្គរវិញខ្ញុំចង់ឲ្យលោកជួយចាប់អារម្មណ៍បន្តិចថាគួរតែមានអ្នកគួរឲ្យសង្ស័យឬក៏អត់ គ្រប់គ្នាសុទ្ធតែគួរឲ្យសោកស្ដាយបូករួមទាំងខ្ញុំផងដែរព្រោះគ្រួសារជាងពួកយើងគឺធ្វើរឿងល្អច្រើនពេកហើយហើយនាងក៏ដឹងដែរថាគ្រប់គ្នាគឺសុទ្ធតែចង់ឲ្យពួកនាងស្លាប់តែខ្ញុំពិតជាបានអង្កេតមើលខ្លះដែរមានប្រមាណអ្នកគួរឲ្យសង្ស័យមែនជាការពិត មែនទេប្រហែលអ្នកណាប្រាប់ខ្ញុំបានទេ ប្រាប់មិនបានទេព្រោះគ្រាន់តែជាការសង្ស័យខ្ញុំគ្មានផតតាំងពិតប្រាកដទេខ្ញុំមិនអាចមូលប្រកាច់មនុស្សល្អនោះទេខ្ញុំក៏មិនត្រកូលជាងខ្ញុំមិនអាចធ្វើរឿងគ្មានមេត្តាអញ្ចឹងទេ តាមពិតខ្ញុំក៏ធ្លាប់ឮដែរថាពីវិនមិនសូវល្អនឹងកូនចៅឡើយតែពីអូមិនដូចជាពីវិនទេគេទើបអាយុ16ឆ្នាំលោកក៏ធ្លាប់ជួបគេដែរគេស្ដាប់បង្គាប់ស្លូតបូតទុកថាជួយគេធ្វើរឿងល្អទៅតែបានទេ អ្នកស្រីទី4សូមកុំចឹងអីបានទេដូចជាអ្នកប្រុសធំថាអញ្ចឹងពួកខ្ញុំសុទ្ធតែជាជ្រូកអត់បានការឲ្យជ្រូកជួយស៊ើបអង្កេតមើលមិនជឿបានទៅ ឆាយជាវលោកកំដាក់ខ្លួនពេកអីខ្ញុំដឹងថាលោកពូកែហាស្នៀតសម្រាប់ចាប់ស៊ីស្រីរបស់លោកនោះពិតជាធ្វើឲ្យពីវិនធ្វើអ្វីលែងចេញមែនដល់ថ្នាក់ធ្វើឲ្យអ៊ូស៊ីទាំងមូលរញ៉េរញ៉ៃអស់រលេងថាលោកជាជ្រូកអីបើជឿថាបងជាជ្រូកម្នាក់នោះហើយទៅជាជ្រូកណាបងឆាយជាវ មិនក៏នាងដឹងថាខ្ញុំជាអ្នកធ្វើ ដឹងច្បាស់ក្នុងចិត្តឆាយជាវខ្ញុំចង់ឲ្យលោកជួយពួកខ្ញុំមែនពេលនេះពួកខ្ញុំពិតជាគ្មានវិធីអ្វីផ្សេងមែននិយាយទៅពេលទៅឃ្លាំងអង្គរវិញចាំជួយអង្កេតមើលអ្នកដែលគួរឲ្យសង្ស័យនោះឲ្យខ្ញុំបន្តិចយប់នេះចាំប៉ាលោកហូបម្ហូបឆ្ងាញ់ទៀតចា៎ បានអ្នកស្រីទី4ផ្ដាយ5ហើយខ្ញុំនឹងខំប្រឹងប្រែងអ្នកស្រីទី4នាងក៏ដាក់ខ្លួនណាស់ដែរពីក្របរបស់នាងនៅលើផ្លូវលើកមុនអាចឈ្នះស្នៀតសម្រាប់ចាប់ស៊ីស្រូវរបស់ខ្ញុំទៀតផងចាំខ្ញុំខំប្រឹងប្រែងមិនអីទេហ៎ទុកចិត្តលើខ្ញុំចុះខ្ញុំប្រឹងប្រែងជួយ ណែឯងដួសបាយពេញអញ្ចឹងទៀតហើយ សូមទោសអ្នកប្រុសធំ ធ្វើស្អីរើសឡើងហូបទៅអង្គថោកណាស់ បានអ្នកប្រុសធំ អត់បានការល្ងងខ្លៅមែន យ៉ាងម៉េចហើយឆាយជាវថ្ងៃមិញមានបានជួយអង្កេតបានអីទេ គ្មានទេស្អីក៏មិនឃើញដែរ កាន់អីទៀតហើយ អ្នកអត់បានការដូចជាខ្ញុំនេះភ្នែកក៏ខ្វាក់តិចក៏ថ្លង់ស្អីក៏អង្កេតមិនដឹងដែរ ត្រូវគេមួលបង្កាច់ធ្វើឲ្យខឹងទៀតហើយហ៎ ខ្លួនខ្ញុំសមនឹងចឹងហើយបណ្ដាខ្ញុំបង្កើតខ្ញុំមកដើម្បីឲ្យគេជះកំហឹង ច្បាស់ជាមិនមែនហើយអាសំអុយពីវិននោះជេរលោកទៀតហើយហ៎ខ្ញុំសុំទៅបងឆាយជាវជួគេចោះ នាងល្ងងមែននាងមិនមែនជាគេផងសូមទោសស្អីទៅ ពេលនេះគ្រោះថ្នាក់ពាក់ព័ន្ធដល់ជីវិតរបស់មនុស្សណាឆាយជាវលោកទុកមុខឲ្យខ្ញុំខ្លះទុកថាជួយខ្ញុំទៅបានទេលោកចង់ឲ្យក្មេងនោះស្លាប់ទៅសប្បាយចិត្តទេហេ
ខែជាវទីនេះមានប្រាក់ខ្លះអញ្ចេះចុះលោកយកទៅផឹកស្រាឲ្យសប្បាយចិត្តទៅពេលបាត់ខឹងចាំជួយអង្កេតឲ្យខ្ញុំទៀតបានទេស្អែកថ្ងៃត្រង់ខ្ញុំណាត់លោកនៅទីនេះហូបអីទៀតចុះលោកទៅរកអីសប្បាយទៅឈប់ខឹងទៅសម្រាប់អញ្ចឹងចុះអ្នកស្រីទី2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 អាអូមកវិញហើយឬក៏បានសម្បត្តិអីទៅអត់ទេគឺពូសៀងហ្វាមកវិញហើយតោះលោកម្ចាស់មកវិញហើយលោកម្ចាស់លោកម្ចាស់នៅសានស៊ីតែឲ្យខ្ញុំយកសម្បត្តិមកច្បាប់មកវិញលោកម្ចាស់ថាម៉េចទៅប្អូនទី2លោកម្ចាស់ថាប៉ៅឈីនិយាយត្រូវឲ្យតែមិនឲ្យប្រាក់រំលោះអាអ៊ូនិងសវត្ថិភាពរឿងអាអ៊ូត្រូវគេចាប់ចម្រិតនេះប្រគល់ឲ្យប្អូនទី4រ៉ាប់រងគាត់ថាកុំឲ្យពួកយើងភិតភ័យក៏មិនបាច់បញ្ចេញគំនិតច្រើនដែរសរុបទៅប្អូនទី4ថាម៉េចគឺស្ដាប់តាមគេទៅឯលោកម្ចាស់មិនទាន់អាចត្រឡប់មកវិញបានទេគាត់ត្រូវចាត់ចែងការរកស៊ីសិនពុកធ្វើស្អីហ្នឹងរឿងធំចឹងហើយក៏មិនមកវិញចាត់ចែងទៀតដែរនៅរកស៊ីស្អីទៀតទៅពីវិននិយាយច្រើនអញ្ចឹងធ្វើអីពុកឯងធ្វើអញ្ចឹងច្បាស់ជាមានហេតុផលប្អូនទី4សំណាងបានឯងរំលឹកមិនអញ្ចឹងអាអ៊ូនឹងត្រូវគេសម្លាប់ហើយបើលោកម្ចាស់ថាអញ្ចឹងហើយខ្ញុំរៀងទុកចិត្តបន្តិចក៏ត្រូវដែរមិនអាចឲ្យប្រាក់រំលោះឡើយបងទី2ទុកចិត្តចុះអាអ៊ូមិនអាចកើតរឿងទេម៉ែតំណែងពួកយើងពេលនេះរគោះរកើហើយពីមុនក្នុងផ្ទះមានរឿងអីកើតឡើងសុទ្ធតែម៉ែជាអ្នកសម្រេចពេលនេះសម្បត្តិមួយសោះក៏អាចដណ្ដើមសិទ្ធិពីម៉ែទៅហើយស្រីម្នាក់នោះមិនធម្មតាទេរឿងអាអ៊ូត្រូវចាប់ជំរិនឲ្យប្អូនទី4សម្រេចម៉ែគឺមិនប្រកាន់ទេតែរឿងមិនឲ្យប្រាក់រំលោះខុសឬត្រូវសុទ្ធតែជាការទាយរបស់គ្រប់គ្នាណែចង់យករឿងនេះមករាប់រងម្នាក់ឯងជាលៀបឬគ្រោះគ្រប់គ្នាសុទ្ធតែមិនដឹងអញ្ចឹងយ៉ាងម៉េចទៅពួកយើងត្រូវអង្គុយស្ដាប់បញ្ជាគេអញ្ចឹងហ៎កូនប្រុសថ្ងៃក្រោយម្ដាយកូនពួកយើងឲ្យតែចាំពាក្យពីរឃ្លានេះបានហើយទី1ចិត្តពួកយើងចង់ឲ្យប្រាក់រំលោះទី2បើពុកឯងពេញចិត្តឲ្យគេសម្រេចពួកយើងស្ដាប់តាមការផ្ដែផ្ដាំរបស់គេទៅបានន័យថាម៉េចឆ្អិនក្បាលស៊ីក្បាលឆ្អិនកតុយស៊ីកតុយឆ្លាតមែនត្រូវឆ្អិនក្បាលស៊ីក្បាលឆ្អិនកតុយស៊ីកតុយបើថ្ងៃក្រោយអាអ៊ូមកវិញដោយសុខសប្បាយអញ្ចឹងពួកយើងធ្វើត្រូវតែបើសិនជាគេត្រូវត្រឡប់មកវិញជាសាកសពនោះពួកយើងក៏មិនខុសដែរក៏មិនបាច់រ៉ាប់រងសរុបទៅឆ្អិនក្បាលស៊ីក្បាលឆ្អិនកតុយស៊ីកតុយត្រូវហើយម៉ែថ្ងៃក្រោយពួកយើងចាំតែពាក្យពីរឃ្លានេះទៅបានហើយឆ្អិនក្បាលស៊ីក្បាលឆ្អិនកតុយស៊ីកតុយអ្នកស្រីធំចូលមកអ្នកប្រុសធំអ្នកស្រីធំមានអ្នកផ្ញើសម្បត្តិមកទៀតហើយខ្ញុំស្គាល់កណាត់នេះវាជាអាវដែលអាអ៊ូពាក់នៅថ្ងៃបាត់ខ្លួនពេលនេះធ្វើយ៉ាងម៉េចពួកគេថាបើមិនឲ្យប្រាក់រំលោះនឹងដូចជាសក់នេះយ៉ាងអញ្ចឹងណាមិនអាចឲ្យប្រាក់រំលោះទេខ្ញុំទៅរកលោកអំសិនថាស៊ើបដល់ណាហេអូនស្រីអំប្រុសមិនបានចេញជាមួយលោកជើងអញ្ចឹងគឺជួបគាត់នៅមាត់ទ្វារពួកឯងធ្វើស្អីនឹងហ្វុងអ៊ីឯងគ្រប់គ្រងគ្រួសារនេះយ៉ាងម៉េចនឹងរឿងអាអ៊ូត្រូវគេចាប់ចម្រិតធំអញ្ចឹងមិនក៏មិនប្រាប់យើងផងដំណឹងផ្សព្វផ្សាយដល់ចឹងយានទើបយើងដឹងម៉ែពួកខ្ញុំខ្លាចម៉ែភិតភ័យទើបចង់ដោះស្រាយរួចចាំប្រាប់ម៉ែហើយចុះរឿងពេលនេះដល់ណាហើយពួកយើងទើបទទួលបានសម្បត្តិទី2ពួកនោះថាបដូរយកពី 3,000 ដំឡឹងទៅ 5,000 ដំឡឹងវិញបើមិនឲ្យប្រាក់ទេនឹងយកជីវិតរបស់អាអ៊ូហាចុះពួកឯងម្នាក់ឈរនៅទីនេះធ្វើស្អីទៅយកប្រាក់រំលោះឲ្យគេទៅលោកយាយម៉ែទី4មិនឲ្យធ្វើអញ្ចឹងនោះទេហេតុអីមិនឲ្យប្រាក់រំលោះឯងចង់ឃើញចៅប្រុសយើងស្លាប់ហ៎លោកយាយម៉ែទី4និយាយត្រូវអ្នកធ្វើច្បាស់ជាអ្នកចិត្តដិតអាអ៊ូច្បាស់ជាស្គាល់បើឲ្យប្រាក់ពួកគេច្បាស់ជាសម្លាប់ចោលបើមិនឲ្យទេធ្វើឲ្យពួកគេនោះខឹងចៅប្រុសយើងមិនមានគ្រោះថ្នាក់ដូចគ្នាទេហ៎ម៉ែលោកម្ចាស់ផ្ដាំថាត្រូវស្ដាប់សម្ដីប្អូនទី4អញ្ចឹងក៏ត្រូវដែរគ្នាច្រើនគំនិតច្រើននិងរញ៉េរញ៉ៃទុកឲ្យម្នាក់សម្រេចការចោះ
រស់ក៏ដោយស្លាប់ក៏ដោយក៏ពួកយើងត្រូវស្ដាប់ដែរហាខុសក៏ត្រូវស្ដាប់ស្លាប់ក៏ត្រូវស្ដាប់នេះជាហេតុផលស្អីទៅតាមពិតទៅម៉ែម្ដាយកូនពួកខ្ញុំចង់ឲ្យប្រាក់រំលោះភ្លាមតែសម្ដីលោកម្ចាស់ក៏ត្រូវស្ដាប់តាមដែរអ៊ំវាលោកយល់យ៉ាងម៉េចដែរ ខ្ញុំច្បាស់ជាឯកភាពឲ្យប្រាក់រំលោះសិនហើយ បងថ្លៃអត់ទីម្សិលមិញក្រែងថាកុំឲ្យប្រាក់រំលោះហេនៅថា3ថ្ងៃនឹងរកអាអ៊ូឲ្យឃើញទៀត ណែហើយមួយជំហានផ្លូវក្រោយធំទូលាយចាំពេលដែរអាអ៊ូមកវិញដោយសុវត្ថិភាពនោះខ្ញុំនឹងចេញបញ្ជាសម្រាប់គេចោលភ្លាមចាស់ជិះមិនខាតយ៉ាងណាក៏មិនអាចលើកលែងឲ្យគេបាននោះដែរ ចាប់ឲ្យបាន យើងឯកភាពឲ្យប្រាក់រំលោះខ្ញុំក៏ឯកភាពដែរ ខ្ញុំឯកភាពដែរ ណែម៉ែកុំឯកភាពឲ្យសោះ ខ្ញុំឯកភាព បើគ្រប់គ្នាឯកភាពទៅយកប្រាក់រំលោះមក ទៅយកប្រាក់មកលឿនឡើង អ្នកម៉ែមិនអាចឲ្យប្រាក់រំលោះទេ ឯងកុំនិយាយច្រើនឯងមិនមែនមកដាច់បង្កើតអាអ៊ូមិនពាក់ព័ន្ធនឹងឯង បើម៉ែឲ្យប្រាក់រំលោះទៅគេមែនអញ្ចឹងត្រៀមរបស់ទី3ផងក្តាមមឈូស1កុំស2ហើយត្រៀមខ្លួនឯងអ្នកសក់សជុតដំណើរអ្នកសក់ខ្មៅផង ឯងដាក់បណ្ដាសាយើងហ៎ ខ្ញុំមិនមែនដាក់បណ្ដាសាទេព្រោះខ្ញុំឃើញស្ថានភាពអញ្ចឹងដោយផ្ទាល់ភ្នែកបត្រាព្រះអង្គម្ចាស់ក៏ត្រូវគេចាប់ចម្រិតទ្រង់ក៏ដឹងថាអ្នកចិត្តដិតធ្វើដែរសម្បត្តិទី1សម្បត្តិទី2ទី3ដល់ទី4ទ្រង់នៅតែមិនអោយប្រាក់រំលោះតែដល់សម្បត្តិទី5ទ្រង់ក៏សម្រេចចិត្តអោយស្ថានភាពនៅយប់នោះក៏ដូចជានៅយប់នេះអញ្ចឹងក៏មានផ្គររន្ទះភ្លៀងធ្លាក់ខ្លាំងដែរខ្ញុំនៅចាំថាខ្ញុំត្រូវសម្លេងយំអ្នកសំណាក់ខាងលិចធ្វើឲ្យភ្ញាក់ក្រោយមកក៏ឮសម្លេងយំអ្នកសំណាក់ខាងកើតទៀតសំណាក់ខាងត្បូងក៏មានអ្នកយំដែរចុងក្រោយអ្នកនៅក្នុងសំណាក់ព្រះអង្គម្ចាស់យំស្ទើរតែរង្គើមេឃតាមពិតមកពីខាងកងទ័ពនាំសាកសពបត្រាមកវិញសោះទ្រង់ត្រឹម8ឆ្នាំទ្រង់ឆ្លាតណាស់គេស្រឡាញ់ទ្រង់ច្រើនពេលនោះភរិយារបស់ព្រះអង្គម្ចាស់ឈឺចិត្តដល់ទៅសន្លប់ឯព្រះអង្គម្ចាស់ក៏យកក្បាលបុកនឹងជញ្ជាំងឥតឈប់រួចនិយាយថាហេតុផលដែលកូនក្មេងយល់ក៏យល់ហេតុអីក៏ទ្រង់មិនយល់ អ្នកចាប់ចម្រិតនៅរាជធានីនឹងនៅទីនេះមិនអាចដូចគ្នាបានឡើយ ដូចតែគ្នាទេអ្នកចាប់ចម្រិតទាំងអស់ឲ្យតែមិនឲ្យប្រាក់រំលោះគេមិនហ៊ានធ្វើបាបចំណាប់ខ្មាំងឡើយតែឲ្យតែបានប្រាក់រំលោះគេនឹងបំបត្តិមាត់ហើយរត់ទៅឆ្ងាយនេះគឺជាហេតុផលដែរសូម្បីតែក្មេងក៏យល់តែទ្រង់មិនយល់ដែរព្រះអង្គម្ចាស់និយាយសូមវល់ទៅចោះគ្រប់គ្នាជឿខ្ញុំទៅអូស៊ីធម្មតាទៅឯបងថ្លៃក៏មានកូនចៅពូកែច្រើនឯខាងសាលាស្រុកក៏មានកងទ័ពច្រើនណាស់ដែរតាមពិតទៅខ្ញុំក៏មានតម្រុយខ្លះដែរពួកយើងនឹងចាប់បានទីនោះឆាប់នេះពេលនោះពួកយើងខ្វះតែការប្រកាន់ខ្ជាប់តែប៉ុណ្ណោះ ឯងថាមានតម្រុយហ៎អញ្ចឹងបើអាអ៊ូកើតរឿងឯងរ៉ាប់រងហ៎ មែនខ្ញុំរ៉ាប់រង លោកម្ចាស់អញ្ជើញខាងក្នុងមានស្រីច្រើនណាស់ លោកម្ចាស់ខាងក្នុងមានស្រីផ្សេងច្រើន អេមិនក៏ឯងទៀតហើយមកបង្ករឿងហ៎បាន សบายចិត្តទេលោកម្ចាស់ ខូចមែនតបង លើកក្រៅមកទៀតណា ឲ្យនេះចុះនេះយកទៅ អរគុណលើកក្រៅមករកខ្ញុំទៀតណា
អូអ្នកណាលោកម្ចាស់ខឹងលោកម្ចាស់ខឹង មានរឿងអីលោកចាស់ មានរឿងអី មិនឃើញទេយើងត្រូវគេធ្វើបាបហើយ ច្បាស់ជាឆាយជើងធ្វើបាបលោក តាមទៅ បាទតោះ ហើយយ៉ាពេញក្បាលអស់ហើយ ឆាយជើងគំរត់ឆាយជើងហើយនេះខ្លាំធំមែនហើយហ៊ានធ្វើបាបលោកម្ចាស់ខឹងផង មិនពាក់ព័ន្ធនឹងខ្ញុំទេ លេចចង់គ្រូហើយយើង ស្លាប់ខ្ញុំ ស្លាប់ទៅចង់រត់ទេស្លាប់ទៅ មិនពាក់ព័ន្ធខ្ញុំទេលេចលោកម្ចាស់ខ្ញុំនឹងខ្លួនឆ្កែខំចង់ឆ្កែខ្ញុំនឹងត្រូវឆ្អឹងឆ្កែម្ដងមកដើរម្ដងមកគ្រប់ដើរ2ដងចុះដើរដល់លោកពេញចិត្តកុំខឹងអីណាធានាថាល្អលោកម្ចាស់ខឹងកុំខ្វល់ពីគេអីបោះគេចូលទលេទៅ កុំអីលោកម្ចាស់កុំអីណែធ្វើស្អីនឹង ចាប់គេទៅស្រាសុកទៅហើយប្រាប់ថាគេលួចអាវក្នុងរបស់ហាយខាងយ៉ាងហើយណាក៏ជាប់គុក2ឆ្នាំដែរ កុំអីលោកម្ចាស់ខឹងកុំសុំវល់លោកម្ចាស់លោកម្ចាស់សុំវល់ណែ ឆាយជាវធ្វើស្អីហ្នឹងមិនក៏ត្រូវគេចាប់ចូលមក អើយស្ដាប់សម្លេងនាងគ្មានផលល្អសោះធ្វើល្អជួយអ្នកគ្រួសារជាងនាងក៏ត្រូវអ្នកគ្រួសារជាងនាងធ្វើឲ្យខ្ញុំចូលមកទីនេះបងថ្លៃរបស់នាងនោះមូលប្រកាច់ខ្ញុំថាខ្ញុំលួចខោអាវក្នុងរបស់មនុស្សស្រីខ្ញុំមិនណាទៅធ្វើអញ្ចឹងកើត ឆាយជាវគាត់មិនដឹងថាលោកជួយខ្ញុំទេ ដើមឡើយខ្ញុំសង្កេតបានតិចតួចហើយតែពេលនេះល្អហើយស្អីក៏មិនបាច់យកដែរជីវិតថោកទាបឆាយជាវខ្ញុំនេះកំណត់ថាត្រូវស្លាប់នៅក្នុងស្រុកគេហើយអាអូពូនាងមានតែឲ្យលើចូលទលេទេអញ្ចឹងក៏ល្អមានអ្នកស្លាប់កំដរ ឆាយជាវកុំតន់រំជើចិត្តពេកអី ខ្ញុំបានរំជួលចិត្តទេខ្ញុំស្ងប់អារម្មណ៍ណាស់ទៅហើយ ទឹកចិត្តចុះឲ្យតែលោកព្រមជួយខ្ញុំច្បាស់ជាជួយលោកចេញទៅវិញ កុំបខំចិត្តណា ទុកពេលឲ្យខ្ញុំបន្តិចណា បានតាមស្រួលមិនប្រញាប់ទេព្រោះនៅក្នុងនេះគឺត្រជាក់ស្រួលមិនបាច់លើកអង្គមានមួយថ្ងៃ3ពេលមិនបាច់ឃ្លានស្លាប់តាមស្រួលទៅចុះ ហើយយ៉ាអ្នកស្រីទី4នាងមកយឺតមួយជំហានលោកម្ចាស់ខឹងទៅតែចេញក្រៅ ចាស់ដឹងថាគាត់ទៅណាទេ មិនបានប្រាប់នោះទេដូចជាទៅស៊ើបរឿងដែលអ្នកប្រុសទី3ត្រូវគេចាប់ចម្រិតនោះ ដឹងថាពេលណាគាត់មកវិញទេ ខ្ញុំមិនដឹងទេពីមុនគាត់ចេញក្រៅមកវិញមិនទៀងពេលមានពេលខ្លះទៅមួយថ្ងៃពេលខ្លះក៏2ថ្ងៃ នៅនឹងហៅខាងអញ្ចឹងសូមនាងជួយប្រាប់បងថ្លៃមួយម៉ាត់ថាឲ្យគាត់ទៅគ្រួសារជាងមួយជើងខ្ញុំមានការសំខាន់ពិភាក្សានឹងគាត់ អោះបាន អូនស្រីទី4 បងថ្លៃបងមកវិញល្អហើយ ហើយທາງនេះមានការសំខាន់របស់ខ្ញុំមានការអ្វីដែរ ត្រូវឲ្យបងថ្លៃបងអាចជួយដោះលែងឆាយជាវចេញមកបានទេ ហៅខ្ញុំមកដើម្បីអាថោកទាបនោះតើមែនទេអ្នកស្រីទី4ខ្ញុំទៅលេចទៅកើតដើម្បីរឿងអាអ៊ូខ្ញុំខំស៊ើបណាស់ខ្ញុំបានទៅថៃអ៊ូរកបាក់សាជាដើម្បីស៊ើបទៀត មែនខ្ញុំដឹងតែបងថ្លៃ
ទុកមកឲ្យខ្ញុំទៅលែងគេចេញមកសិនទៅ អ្នកស្រីទី4នាងជួនអញ្ជើញឲ្យអាថោកទាបនោះធ្វើអីគឺអាចខូចឈ្មោះនាងបានគេបានលួចឲ្យក្នុងស្រីខ្ញុំមិនអញ្ជើញទៀតទេខ្ញុំបានណាត់លោកម្ចាស់លីងហូបអីដើម្បីពិភាក្សាដើម្បីរកអាអ៊ូ អត់ទេបងថ្លៃស្ដាប់ខ្ញុំសិនគេអាចនឹងជួយពួកយើងរកឃើញអាអ៊ូ អ្នកស្រីទី4កុំស្ដាប់គឺនឹងជិះផ្ដេសផ្ដាស់អីគេនឹងជិះផ្ដេសផ្ដាស់ព្រោះចង់ដល់ខ្លួនខំចង់ឆ្កែដើរពេញផ្លូវគេអាចធ្វើបានមានរឿងអីដែលថាគេមិនអាចធ្វើបាននោះកុំខ្ជិះខ្ជាយព្រោះតាមមនុស្សថោកទាបអីនៅពេលនេះមានពេលកំដរពន្ធស្រីខ្ញុំទៅលាហើយ បងថ្លៃអត់ទេបងថ្លៃ ពីវិនឆាយជានោះជាអ្នកណាទៅហេតុអីស្រីម្នាក់នោះថាគេអាចជួយអាអ៊ូបានប៉ុន្តែបងថ្លៃក៏ថាគេលួចអាវក្នុងរបស់ស្រីហ៎អើយឯងស្គាល់គេទេ ជ្រូកល្ងងនោះខ្ញុំស្គាល់តើរំលឹកដល់គេនោះអស់ចាស់ហើយម៉ែម៉ែជួយខ្ញុំផងម៉ែជួយខ្ញុំផងម៉ែហេតុអីមិនជួយខ្ញុំម៉ែជួយខ្ញុំផងហេតុអីមិនអោយប្រាក់រំលោះហេតុអីក៏ម៉ែមិនអោយប្រាក់រំលោះម៉ែហេតុអីមិនព្រមជួយខ្ញុំម៉ែលេងដៃទៅលេងយើងម៉ែជួយខ្ញុំផងម៉ែជួយខ្ញុំផងម៉ែហេតុអីមិនព្រមឲ្យប្រាក់រំលោះម៉ែហេតុអីមិនព្រមឲ្យប្រាក់រំលោះម៉ែហេតុអីមិនព្រមឲ្យប្រាក់រំលោះម៉ែអាអ៊ូលោកម្ចាស់មិនអីទេ តើកាយជាងលោកមិនអីទេ អត់អីទេខ្ញុំគ្រាន់តែយល់សពអាក្រក់ប៉ុណ្ណោះ តើកាយជាងគិតទៅលោកគួរតែទៅវិញចាត់ចៃឬអត់ បើជានិយាយត្រូវមានតែទ្រាំបន្តទៀតទេទើបអាអូមានផ្លូវរស់បន្តទៀត អាជីវកាត់អីហ្នឹង បងធំមិនចឹងឲ្យប្រាក់រំលោះទៅបានទេ លើកមុនក្រែងថាស្ដាប់សម្ដីប្អូនទី4ណា មិនឲ្យម៉ែទី2កុំរគួររកើអីសរុបទៅទោះម៉ែទី4ត្រូវក៏ត្រូវតាមខុសក៏ត្រូវតាមរស់ក៏ត្រូវតាមស្លាប់ក៏ត្រូវតាមកុំរគួររកើអី អត់ទេយប់មិញខ្ញុំយល់សពអាក្រក់ខ្ញុំយល់សពឃើញមនុស្ស3នាក់ចាប់អាអ៊ូទៅទន្លេហើយអាអ៊ូក៏ហៅឲ្យខ្ញុំជួយគេក្រោយមក3នាក់នោះក៏បោះអាអ៊ូចូលក្នុងទន្លេទៅហើយគេនៅស្រែកនៅក្នុងទន្លេថាម៉ែជួយផងទៀតផង បងទី2ខ្ញុំគិតថាបងគិតពេលថ្ងៃទើបយល់សពនៅពេលយប់ មិនហើយម៉ែទី2គ្រាន់តែយល់សបានទេ អត់ទេអាអ៊ូនឹងខ្ញុំមានចិត្តដូចគ្នាតាំងពីគេនៅតូចពេលគេនៅរៀនដួលបែកក្បាលខ្ញុំក៏ដឹងហើយខ្ញុំស្រាប់តែឈឺចិត្តមួយរំពេចអត់ទេពួកយើងឲ្យប្រាក់រំលោះទៅបានទេម៉ែក្មេក ម៉ែក៏ចង់ឲ្យប្រាក់រំលោះដែរព្រោះមិនដឹងថាពួកនោះធ្វើបាបចៅប្រុសយើងខ្លាចជាយ៉ាងណាហើយទេពីអ៊ូស្លូតបូតអញ្ចឹងអាចបំភ័យគេស្លាប់ណា អ្នកម៉ែខ្ញុំយល់ពីអារម្មណ៍ម៉ែតែពួកយើងត្រូវតែទ្រាំបន្តទៀតសិន ហើយយ៉ានៅទ្រាំស្អីទៀតទៅ3-4ថ្ងៃហើយណាឯលោកម្ចាស់លីងនោះក៏ថាឆែកឆេពេញអ៊ូស៊ីទៀតមិននឹកស្មានថាដំណឹងបន្តិចក៏គ្មានឯលោកម្ចាស់ភឹងក៏រនៅចេញបញ្ជាសម្រាប់ស្អីនោះទៀតតែចុងក្រោយ ស្អីក៏មិនបាន ខ្ញុំសម្រេចចិត្តហើយឲ្យតែគេផ្ញើសម្បត្តិមកទៀតប្រគល់ប្រាក់រំលោះផ្លែតស្ងាត់អារម្មណ៍សិនតាមពិតខ្ញុំមានតម្រូវយូរហើយ បើឯងមានតម្រុយយូរហើយមិនក៏មិនប្រាប់គ្រប់គ្នា តម្រូវស្អីទៅប្រាប់មកមានមនុស្សម្នាក់ដឹងថាអ្នកចាត់ចម្រិតជាអ្នកណាតែគេត្រូវការពេលបន្តិចទៅសើប ចុះម្នាក់នោះជាអ្នកណាទៅ មែនហើយគេជាអ្នកណាឆាប់ប្រាប់មកឲ្យលឿនឡើងម្នាក់នេះពិបាកនឹងបង្ហាញមុខលក្ខខណ្ឌគេក៏មិនអាចប្រាប់ថាគេជាអ្នកណា ខ្ញុំដឹងថាម្នាក់នោះជាអ្នកណាឆាយជាវមែនទេម៉ែទី4 ឆាយជាវជាអ្នកណាពីវិនឯងស្គាល់គេហ៎ ស្គាល់ អាយ៉ាអញ្ចឹងល្អហើយបើលោកឆាយជាវនោះអាចជួយពួកយើងបានឆាប់ទៅហៅគេមកហូបអីទៅលឿនឡើង មិនបានទេម៉ែមិនបានមែន ហ៎
គេចង់បានប្រាក់បើសិនជាមែនច្រើនប៉ុណ្ណាក៏ពួកយើងឲ្យដែ អ រ ត់ទេលោកយាយមិនបានមែនលោកយាយមិនបាន ហេ ទេ តុ មែ អី ន ទៅ ពីវិនគេចង់បានមុខមាត់បើអញ្ចឹងគ្រួសារពួកយើងទៅលុតជង្គង់ដាក់គេក៏ មែន បាន ហើយ សរុបទៅមិនបាននោះទេ ហេតុអី ទោះជាគេព្រមជួយយើងក៏ត្រូវរងចាំ3ឆ្នាំក្រោយទើបជួយបាន ហេ ដែ តុ រ អីត្រូវ3ឆ្នាំ មិនឲ្យបងប្រុសឆាប់ប្រាប់មក គេកំពុងជាប់គុកត្រូវជាប់គុក3ឆ្នាំ ហ៎តាមពិតលោកឆាយនោះជាប់គុកគេធ្វើអីខុសទៅ គេលួចអាវក្នុងស្រីស្រី ហយ៉ាភុយលោកឆាយនេះថោកទាបម្ល៉េះប្អូនទី4ឯងតែងថាមានតម្រុយតែសង្ឃឹមលើអ្នកលួចអាវក្នុងស្រីនេះអត់ទេម៉ែគេមិនត្រឹមតែលួចអាវក្នុងស្រីទេដឹងតែគេប្រកែអីទេគេប្រកែខាងពំឆ្អឹងឆ្កែពំឆ្អឹងឆ្កែដើរតាមផ្លូវធ្វើឲ្យគ្រប់គ្នាសើច ប្អូនទី4ឯងមិននឹងអាចយកជីវិតអាអ៊ូផ្ញើលើខ្លួនមនុស្សអញ្ចឹងបានទៅអាអ៊ូចប់ហើយអ្នកម៉ែព្រីរិត ម៉ែទី4ឈួតហើយមែនទេ ទុកពេលឲ្យខ្ញុំតិចទៀតគេពិតជាអាចជួយពួកយើងបានមែន បាត់ទៅនិយាយស្អីទៀត លោកស្រីឆាប់ហៅពេទ្យមកលឿនឡើង អាចឲ្យប្រាក់រំលោះនោះទេឈប់ឡូឡាខ្ញុំជាម្ដាយអាអ៊ូខ្ញុំសម្រេចចិត្តឲ្យប្រាក់រំលោះ យ៉ាងមិនហើយចាត់ការហើយទៅបានហើយ ខ្ញុំរកបានវិធីហើយទុកពេលឲ្យខ្ញុំតិចទៀត បន្តិចទៀតចេះតែបន្តិចទៀតពេលណាប្រហែលថ្ងៃទៅ ជឿខ្ញុំទៅបើខ្ញុំសន្យានឹងលោកហើយខ្ញុំច្បាស់ជាអាចជួយលោកចេញទៅបានតែលោកអាចប្រាប់ពីអ្វីដែលសង្កេតបានមកខ្ញុំសិនបានទេពេលនេះជីវិតអាអ៊ូកំពុងតែជួបគ្រោះថ្នាក់ ឬមួយជីវិតខ្ញុំនេះមិនគ្រោះថ្នាក់ទេនាងសាហូបបាយនេះមួយម៉ាត់ទៅស្អីណាស់នាងសាផឹកទឹកនេះមួយម៉ាត់ទៅគឺសុទ្ធតែសត្វល្អិតពាក់កណ្ដាលជួបពួកគេយករពតមកវាយទ្រូងខ្ញុំទៀតផងប្រាប់ថាអ្នកប្រធមពួកនាងឲ្យមើលថែខ្ញុំ ឆាយជីវស្ងប់អារម្មណ៍សិន បានហើយខ្ញុំមិនអាចប្រាប់រឿងដែលខ្ញុំដឹងដល់នាងទេត្រៀមទៅយកសាកសពទៅខ្ញុំសម្រេចចិត្តថានឹងស្លាប់នឹងក្មេងនឹងហើយ មនុស្សចង់រស់មិនមែនចង់ស្លាប់ទេឆាយជីវ ខ្ញុំចង់រស់ទៅមកដល់ទីកន្លែងខ្មៅអ៊ូស៊ីនេះបើគ្មានគ្រោះថ្នាក់ទឹកចំនួននោះទេខ្ញុំក៏មិនអាចធ្លាក់ខ្លួនដូចពេលនេះដែរខ្ញុំមិនក៏បករបស់លោកយាយស៊ឺទេខ្ញុំត្រូវគាត់រើសយកមកចិញ្ចឹមទោះបីជាគាត់គ្មានអីហូបក៏ឲ្យខ្ញុំហូបដែរនៅស្រុកកំណើតដំឡូងមួយដុំពួកយើងចែកគ្នាប្រមាណអ្នកហូបខោមួយស្លៀកគ្នា2នាក់ពួកយើងក្រតែសบายចិត្តអ្នកនៅស្រុកកំណើតមានចិត្តមេត្តាណាស់កូនក្មេងក៏ស្ដាប់បង្គាប់ដែរឆ្កែក៏ស្លូតបូតពួកវាឃើញខ្ញុំដើរក៏លិតជើងលិតដៃខ្ញុំពេលមកដល់អ៊ូស៊ីសំបីតែឆ្កែក៏គួរឲ្យស្អប់ឃើញខ្ញុំក៏ប្រុសដេញតាមខាំខ្ញុំ ឆាយជីវជឿខ្ញុំទៅ អាចខ្ញុំត្រូវជឿនាងអ្នកក្នុងក្រុងពួកនាងអ្នកណាក៏ជឿមិនបានដែរ តែខ្ញុំជឿលោកឲ្យតែលោកប្រាប់ថាលោកអង្កេតបានអ្វីខ្លះខ្ញុំនឹងជឿលោកហើយខ្ញុំស្អីក៏មិនសួរលោកក៏ជឿលោកទៅហើយហេតុអីក៏លោកមិនអាចជឿខ្ញុំវិញម្ដង នាងជឿថាអាចជួយខ្ញុំចេញទៅវិញបានមែនទេ ខ្ញុំធានាចំពោះលោកឲ្យតែទុកពេលឲ្យខ្ញុំបន្តិចទៀតខ្ញុំច្បាស់ជាអាចជួយលោកចេញទៅវិញបាន ចាំពាក្យរបស់នាងទុកណា អាចប្រាប់ខ្ញុំបានទេថាលោកអង្កេតបានអ្វីខ្លះពេលនេះម៉ែអូចង់ឲ្យប្រាក់រំលោះហើយ មិនបានឲ្យខ្ញុំចេញពីគុកនេះដោយសុវត្ថិភាពសិនទៅទើបខ្ញុំជឿនាងប្រាប់នាងជីវិតមួយបដូរជីវិតមួយទើបយុត្តិធម៌ បានខ្ញុំនឹងប្រាប់ឆ្មាំគុកថាកុំឲ្យពួកគេធ្វើបាបលោកទុកចិត្តចុះលោកនឹងអាចចេញទៅវិញបានឆាប់ប្អូនទី បងទី3 4មកវិញហើយយេ មិនក៏ថ្ងៃនេះក្នុងផ្ទះដូចជាស្ងាត់ម្ល៉េះ អូពីវិនទៅត្រៀមហើយ
អ្នកម៉ែនៅបន្ទប់សម្រាកបងធំនិងបងទី2ដូចជាទៅវិហារគួងអ៊ីងបន់ស្រាតឲ្យពីទូមើលឯងចោះដូចជាបាក់ខ្លាំងណាស់ឯងហត់ណាស់ហេនៅផ្ទះបាយមានតែយិនសិនទៅយកឲ្យម៉ែទី4ឯងតិចទៅឆាប់ឡើង កុំគួរសម មិនអីទេឆាប់ទៅលឿនឡើងមើលតែឯងដូចជាចុកណាស់មែនទេខ្ញុំជួយម៉ាសាឲ្យព្រោះរឿងនេះខ្ញុំពូកែមកចូលទៅក្នុងទៅខ្ញុំម៉ាសាឲ្យមកលឿនឡើងប្អូនទី4ស្មាឯងដូចជារឹងខ្លាំងណាស់បន្ធូរអារម្មណ៍សម្រាប់ឲ្យច្រើន ពីចឹងយ៉ាងម៉េចហ្នឹងម៉ែក៏ដើរទៅដើរមកមានរឿងក្នុងចិត្តដែរ អត់ទេគ្មានទេ អាចឹងពួកយើងចេញក្រៅទៅកុំរំខានម៉ែទី4សម្រាប់តោះពួកយើងទៅក្រៅលឿនឡើងឯងសម្រាប់ចោះសាំ ពួកបងធ្វើអីហ្នឹងហេ កូនប្រុសតើ ម៉ែក៏ចាក់សោកខ្ញុំអញ្ចឹងណែម៉ែក៏ដំអង្អុយខ្ញុំអញ្ចឹងណែអេលែងខ្ញុំទៅ ធ្វើអី ម៉ែឲ្យសំខ្ញុំមក មិនបាន អ្នកឲ្យមក មិន ខ្ញុំ បានឯងឈួតហើយយីកុំល្ងងអីឲ្យសៅមកម៉ែវិញ ម៉ែកុំខ្វល់ពីខ្ញុំអី ឲ្យសៅមកម៉ែវិញ មានអីខ្ញុំទទួលខុសត្រូវបើម៉ែទី2បន្ទោសឲ្យបន្ទោសខ្ញុំទៅ កុំអី ម៉ែទី4គឺម៉ែទី2បង្ខំឲ្យពួកជើងធ្វើសម្បត្តិនោះបានមកដល់ហើយពួកគេថាក្នុងពេលមួយជើងឲ្យជប់ប្រាក់ទៅលីជៀន មិនបានមិនអាចឲ្យប្រាក់រំលោះទេ បានហើយម៉ែទី2ដឹងនឹងវាយឯងឲ្យស្លាប់ពួកយើងរ៉ាប់រងមិនរួចទេ អាអ៊ូជាពងប្រុសខ្ញុំបើខ្ញុំមិនជួយគេជឿនេះខ្ញុំធ្វើជំនួយយ៉ាងម៉េចទៅ ពីចឹងមកតាមខ្ញុំមកជួយក ុំ ខ្ញុំ អីអាចឹងកុំទៅអី ពូឈៀនលឿនឡើង បត់ អាយ៉ាខ្ញុំធ្វើវិញហេគ្រប់ហើយ បត់ អាជីវទៅភ្លាមទៅអស់ពេលហើយអ្នកម៉ែចិត្តខ្ញុំពេលនេះស្មុគស្មាញណាស់ចង់ជួយអាអ៊ូគួរតែឲ្យប្រាក់រំលោះមែនតែលោកម្ចាស់ផ្ដាំឲ្យផ្ដាំទៀតថាត្រូវស្ដាប់សម្ដីប្អូនទី4តាមពិតពួកយើងបានហើយឈប់និយាយទៅបើអាជីវគេមកវិញឲ្យបន្ទោសម៉ែទៅគ្រប់យ៉ាងទុកឲ្យម៉ែរ៉ាប់រង កុំអីបានទេអាចឹងអេអាចឹង អ្នកម៉ែ លោកយាយ ឯងមកទីនេះធ្វើអីទៅគ្មានការងារឯងទេ អ្នកម៉ែ ឯងអត់បានការឲ្យធ្វើការតិចតួចក៏ធ្វើមិនបាន សុំទោស អ្នកម៉ែខ្ញុំមិនចង់រារាំងគ្រប់គ្នាទេខ្ញុំគ្រាន់តែចង់មើលសម្បត្តិនោះប៉ុណ្ណោះ ឯងមើលធ្វើអី ខ្ញុំចង់មើលម្ដងទៀតចង់មើលថាឯងរកឃើញតម្រុយអីឬអត់ចង់មើលហ៎មើលឆ្អែតទៅអេឲ្យខ្ញុំវិញអេសងប្រាក់ខ្ញុំវិញម៉ែ ភ្ ទី លាម 2កុំរឿរាំងម៉ែទី4ជួយអាអ៊ូអី កុំកំដរគេឈួតអេអ្នកគ្រប់គ្នាចាំស្ដាប់ខ្ញុំជាអ្នកស្រីទី4នៃទៀមអង្គរឆេងហ្វាំងនីនជឿថាគ្រប់គ្នាបានឮហើយថាអ្នកប្រុសទី3តកោជាងត្រូវចាប់ចម្រិតក្នុងសម្បត្តិពួកគេគម្រាមពួកខ្ញុំយកប្រាក់ 2000 ដំឡឹងច្រើនដល់ម្លឹងផងពាក្យបន្តទៅទៀតនេះគឺខ្ញុំចង់ប្រាប់តែពួកចាប់ចម្រិតនោះព្រមទាំងអ្នកនៅអូស៊ីទាំងអស់កាលពី30ឆ្នាំមុនលោកម្ចាស់ធំបានកំណត់ច្បាប់គ្រួសារមួយមិនថានរណាម្នាក់ក្នុងគ្រួសារត្រូវចាប់ចម្រិតទេពួកយើងត្រូវតែគោរពនៅច្បាប់កុំទាំង3កុំសាសាកុំចរចាកុំឲ្យប្រាក់រំលោះមិនក៏អញ្ចឹង មិនក៏មានច្បាប់បែបនេះទៅវិញ មែនហើយបើឲ្យលើកក្រោយច្បាស់ជាមានទៀតហើយ មែនហើយ បើឲ្យលើកក្រោយនឹងមកទៀត ពេលនេះខ្ញុំសូមប្រកាសប្រាប់ពួកចៅមួយក្រុមនេះថាក្នុងពេល3ថ្ងៃឆាប់ដោះលែងអ្នកប្រុសទី3មកវិញបើសិនអ្នកប្រុសទី3អាចមកវិញដោយសុវត្ថិភាពខ្ញុំហ៊ានធានាថាថ្ងៃក្រោយគ្រួសារជាងនឹងលែងដេញដោលតែបើដល់ពេលកំណត់ពួកយើងនឹងប្រើ 7000 ដំឡឹងនេះធ្វើជារង្វាន់ឲ្យទាំងកម្លាំងមន្ត្រីកម្លាំងក្នុងពិភពគុណរួមទាំងបក្សរបកខ្មៅទាំងអស់ទោះបីទៅដល់ជើងមេឃក៏ត្រូវតាមចាប់ចៅមួយក្រុមនេះមកដាក់ទោសឲ្យបានដែរលោកម្ចាស់បងមកវិញល្អហើយខ្ញុំធ្វើអ្វីមិនបានមែនប្អូនទី4ថាមិនអាចឲ្យប្រាក់រំលោះ
បងមើលសម្បត្តិនេះទៅជាអក្សរនិងឈាមរបស់អាអ៊ូណា បើជីធ្វើត្រូវសម្ដីគេក៏មានហេតុផលតែបងបញ្ញាមកវិញលើកនេះបងបានសម្រេចចិត្តហើយគឺត្រូវឲ្យប្រាក់រំលោះ លោកម្ចាស់មិនអាចឲ្យប្រាក់រំលោះទេពួកយើងគួរតែថែមប្រាក់រង្វាន់វិញ ក្រោយបងមកវិញម៉ែប្រាប់ថាអាជីវយល់សពរាល់យប់អាក្រក់ដូចគ្នាហើយបងនៅស៊ីក៏យល់សពអាក្រក់ដែរបងយល់សពឃើញអាអ៊ូលិចក្នុងទន្លេគេប្រើកសែភ្នែកđểស្អប់មើលមកបងសួរថាហេតុអីពុកមិនជួយខ្ញុំហេតុអីក៏ពុកមិនលើកលែងឲ្យខ្ញុំហេតុអីទៅដូចជាមិនយល់ លោកម្ចាស់បងធ្លាប់លើកពាក្យមកឃ្លាទេថាកុំខ្លាចនឹងការប្រែប្រួលពេលថ្ងៃគិតច្រើនពេលយប់យល់សពជារឿងធម្មតាប្រហែលយប់នេះខ្ញុំក៏យល់សពឃើញអាអ៊ូដែរ អូនយល់ទេថាមួយរយៈពេលនេះបងត្រូវគេធ្វើបាបដូចជាធ្វើទរណកម្មនៅនរក18ជាន់រាល់ថ្ងៃអញ្ចឹងបងដូចជាត្រូវគេធ្វើបាបគ្រប់ពេលវេលាទាំងអស់ លោកម្ចាស់ពេលនេះបងកំពុងធ្វើកំហុសដូចគ្នានឹងព្រះអង្គម្ចាស់ណា បើជីបើបងឲ្យប្រាក់រំលោះអាអ៊ូគឺត្រូវពួកគេសម្លាប់ចោលមែនហើយបងនៅស្ដាយក្រោយហើយស្ដាយក្រោយខ្លាំងទៀតផងតែបើបងមិនឲ្យប្រាក់រំលោះហើយអាអ៊ូកាល់ស្អីនោះបងរត់ទៅស្ដាយក្រោយម៉ែនឹងបន្ទោសបងមួយជីវិតអាជីវនឹងបន្ទោសបងមួយជីវិតហើយមនុស្សក្រៅមេឃនឹងបន្ទោសបង លោកម្ចាស់បងត្រូវគិតឲ្យច្បាស់ណា បើជីអូននឹងអាអ៊ូគ្មានជាប់សាច់ឈាមគ្នាទេអូនបានប្រឹងដើម្បីគេណាស់ទៅហើយបើពួកបងស្ដាប់តាមអូនមិនឲ្យប្រាក់រំលោះហើយលើកក្រោយអាអ៊ូកើតអីនោះគ្រប់គ្នានឹងបន្ទោសអូនអស់មួយជីវិតបើជីអញ្ចឹងមិនយុត្តិធម៌ចំពោះអូនទេបើអញ្ចឹងទៅដែរទុកឲ្យបងជាឪពុកនេះទទួលខុសត្រូវលើរឿងនេះម្នាក់ឯងចុះបងថ្លៃលោកម្ចាស់លីងខ្ញុំសម្រេចឲ្យប្រាក់រំលោះតែដើម្បីកុំឲ្យមានបញ្ហាខ្ញុំមិនចង់បើកចំហទេអូនថ្លៃថាយ៉ាងម៉េចពួកយើងក៏ធ្វើអញ្ចឹងហើយ ទូចចុចចូលទៅកាយជាងខ្ញុំនឹងធ្វើតាមការផ្ដាច់ផ្ដាប់